បងប្អូនគ្នាណឹងខ្ញុំមកខ្ញុំមកហាត់បាល់ខ្ញុំមកគួរញ៉ៃទីបងតាបងឥឡូវគ្រូខ្ញុំថាឲ្យធ្វើអញ្ចឹងទេធ្វើលើកជើងឆ្វេងដាក់លើកដៃស្ដាំឥឡូវលើកក្បាលដាក់ជើងខាងស្ដាំហើយលើកក្បាលទៅខ្ញុំបាក់ធ្វើឈឺឈឺអាហ្នឹងខាត់ទៅឈឺវិចដុំអាហ្នឹងបាត់ខ្ញុំធ្លាប់បានអូយថាគុំជួយខ្ញុំឥឡូវណាធ្វើអត់កាយទេឥឡូវគាត់ខ្ញុំពងអត់ទៀនជាងឥឡូវខ្ញុំនេះឥឡូវខ្ញុំពងមើលគេមើលអង់គ្លេសគេនេះជ្រៅឥឡូវគាត់ខ្ញុំមកជួយមកចាក់ក្តិតខ្ញុំមកឈឺឥឡូវខ្ញុំលើកជើងខ្ញុំបិទភ្នែកហើយខ្ញុំហ្វេកអើយអើយឈឺឈឺឥឡូវខ្ញុំមើលគេមើលអញអើយនោះឥឡូវខ្ញុំគេអានេះក្បាច់ជួយដីនោះអើខ្ញុំមកនោះអត់ទូវាវាភ្លើភ្លើមកពួកបងបងហាត់ភ្លើភ្លើនោះមិនដូចខ្ញុំឯងខ្ញុំខ្លាំងណាស់ឥឡូវគេពួកអ្នកឥឡូវដេកលើកជើងហើយមើលក្បាលហ្នឹងបាឈឺតិចឥឡូវបងខ្ញុំវិញគេលោតមួយគេអាបងមួយខ្ញុំបងខ្ញុំវិញលោតមួយប៉ុន្តែខ្ញុំអាបងច្រើនណាស់ឥឡូវមកទូហត់អនអនឥឡូវមើលអឺឥឡូវស្អាតដូចកែបឥឡូវដេកអស់នេះបងមួយនោះអង្គុយម្នាក់ឯងឥឡូវស្អាតអបងអីគេអត់ដឹងស្គាល់អូអាហ្នឹងគេហុយអឺអាកន្លែងគេនេះហ្នឹងជើងគេអឺដាក់ជើងចេះដាក់ជើងអញ្ចឹងទៅហើយដាក់ដៃពីរធ្វើម៉េចកុំអុញគេអូឥឡូវខ្ញុំកំពុងធ្វើហីអញ្ចឹងឥឡូវខ្ញុំធ្វើឲ្យស្ទៀមខ្ញុំធ្វើដើម្បីជាកលាគូអកលាទៀតកលាបាទាត់ខ្លាំងជាងគេឥឡូវប៉ះហើយឥឡូវដកវែកលេងបាល់ហើយប៉ះហើយផ្សាគេអត់ដឹងទេចំណាអីឃើញអត់ដឹងទេអត់ដឹងទេអូនេះបញ្ចោសិលិចអត់ស្គាល់រូបហើយបងនេះណាអីមួយណាឥឡូវខ្ញុំពងអត់ឈរចាំខ្ញុំពងអត់ឈរចាំមានណាគេប៉ះអោយខ្ញុំខំហ្វេកហ្វេកហ្នឹងឥឡូវខ្ញុំរត់ចូលគូនមកតិចហើយឥឡូវគេពងនិយាយញាក់នេះអត់មានគេឲ្យប៉ះបាល់ហ៎នេះអត់ទៀមមកចូលឥឡូវនេះអាវែកហ្នឹងអាវែកហ្នឹងក៏ចូលមើលណាមិនឃើញសុទ្ធអាទៀមមកឥឡូវពងអត់ឈរចាំយកបាល់នេះ